ចង់ខ្លាយខ្លួនជាអាជីវកម្មបរិយាប័នម្ចាស់អាជីវកម្មត្រូវពីនិតមើលផលចាស់ទៅលើសង្គមអាជីវកម្មបរិយាប័នគឺជាគំរូអាជីវកម្មថ្មីដែលផ្ដល់ផលប្រយោជន៍ដល់ pheki ពពាន់ដោយវិលជុំអាជីវកម្មប្រភេទនេះមិនត្រឹមតែផ្ដល់ផលប្រយោជន៍ដល់សហក្រិនតឯកឯងនោះទេប៉ុន្តែនឹងជះផលវិជ្ជមានដល់សង្គមក៏ដូចជាផ្ដល់ប្រយោជន៍បន្តទៀតដល់មនុស្សជាតិនិងសេដ្ឋកិច្ចជាតិក្រុមហ៊ុនថែទាំសុខភាពចល័តអាជីវកម្មគំរូមួយ ដែលបានខ្លាចខ្លួនជាអាជីពកម្មបរិយាប័នកាលពីពេលថ្មីថ្មីនេះឆ្លងកាត់បົດពិសោធន៍ជាច្រើនអ្នកស្រីឌីផនភិរមនាយិកាក្រមហ៊ុនថែទាំសុខភាពចល័តនេះបានលើកដឹងថាអ្វីដែលជាអាជីពកម្មគួរយល់ដឹងមុនគេនោះគឺថាតើអ្វីទៅជាអាជីពកម្មបរិយាប័នលោកស្រីឌីផនភិរមបានរៀបរាប់ថាផលចាស់បែបវិជ្ជាមាននេះគឺជារឿងសំខាន់មែនតែនដែលជាអាជីពកម្មបរិយាប័នគ្រប់រូបត្រូវតែមានជាដាច់ខាត ដោយសារតែអាជីពកម្មរបស់ខ្ញុំមានគោលដៅស្រដៀងគ្នានេះដូច្នេះខ្ញុំគ្រាន់តែត្រូវការសម្រុជបន្ថែមនិងពង្រឹងចំណេះខ្វះខាតមួយចំនួនទៀតប៉ុណ្ណោះ។ដោយឡែកក្រមហ៊ុនរបស់លោកស្រីបច្ចុប្បន្ននេះគឺមានផ្ដោតជាសេវាកម្មថែទាំសុខភាពកលាត់ដែលផ្ដោតសំខាន់លើមនុស្សចាស់និងអ្នកជំងឺដែលពិបាកនៅក្នុងការធ្វើដំណើរទៅព្យាបាលនៅមន្ទីរពេទ្យ។អាជីពកម្មរបស់លោកស្រីបានជួយទៅដល់សុខុមាលភាពរបស់ប្រជាជនវ័យចំណាស់ក៏ដូចជាជួយផ្ដល់ការងារទៅដល់និស្សិតពេទ្យ។ មិនត្រឹមតែប៉ុណ្ណោះលោកស្រីក៏បានមូលឃើញពីទុកលំបាករបស់ស្រ្តីដែលមានបន្តុកថែទាំឪពុកម្តាយដោយមិនអាចចេញទៅប្រកបការងារបានដូច្នេះហើយតាមរយៈសេវាកម្មដែលក្រុមហ៊ុនលោកស្រីផ្តល់ជូនគឺព្រៀបបានទៅនឹងការផ្តល់ឱកាសដល់ស្រ្តីឲ្យមានពេលវេលាសម្រាប់ធ្វើការងារឬរៀនសូត្រហើយប្រសិនបើបងគោលគ្រូសាអាចមានលទ្ធភាពរកចំណូលនោះគ្រូសាក៏អាចជាផុតពីបន្តតក្រីក្រដែរតាមរយៈផលវិជ្ជមានដែលអាជីវកម្មអ្នកស្រីផ្តល់ដល់សង្គមនេះហើយ ដែលជាមូលហេតុសំខាន់មួយជួយជំរុញឲ្យនារីអាចឈានការប្រកួតពីរវាងធុរកិច្ចបរិយាប័ន IB Superstar បន្តយ៉ាងណាក៏ដោយរហូតមកដល់ពេលនេះអាជីពកម្មបរិយាប័ននៅកម្ពុជាគឺនៅមានចំនួនតិចតួចនៅឡើយដូច្នេះនារីបានបង្ហាញការលើកទឹកចិត្តនិងជំរុញឲ្យមកចាក់អាជីពកម្មចាប់ផ្ដើមងាកមកស្វ័យយល់ពីគំរូអាជីពកម្មថ្មីនេះ